ជំរាបសួរសូមស្វាគមន៍មកកាន់សាលាអន្តរជាតិ AIA ឬសាលារៀនបញ្ញវន្តអង្គរនេះជាសាខាទី2ក្នុងចំណោមសាខាទាំង5របស់សាលាអន្តរជាតិ AIA ដែលរួមមានខេត្តកំពង់ឆ្នាំងឈូកវ៉ាប៉ោយប៉ែតនិងរាជធានីភ្នំពេញសាលាអន្តរជាតិ AIA ជាសាលាមួយដែលបានផ្ដល់ជូននូវការសិក្សា3ភាសាក្នុងពេលតែមួយរួមមានភាសាខ្មែរអង់គ្លេសនិងភាសាចិនលើសពីការសិក្សាភាសាគោលទាំង3សាលាបានបន្ថែមនូវកម្មវិធីសិក្សាសំខាន់ៗដែលជួយឲ្យកុមារកាន់តែទទួលបាននូវសមត្ថភាពពេញលេញរួមមានកម្មវិធី 5S Kaizen ដែលជួយបណ្ដុះកុមារឲ្យមានទម្លាប់ល្អក្នុងការរស់នៅប្រចាំថ្ងៃតាមរយៈការរៀបចំទុកដាក់សម្ភារៈជុំវិញខ្លួនឲ្យបានស្អាតនិងមានសណ្ដាប់ធ្នាប់កម្មវិធីអំណានអនឡាញដែលនាំចូលពីក្រៅប្រទេសដើម្បីជំរុញនិងបណ្ដុះទម្លាប់នៃការអានរបស់កុមារកម្មវិធីកុំព្យូទ័រនិងសរសេរកូដក៏ជួយឲ្យកុមារទទួលបាននូវចំណេះដឹងនិងបទពិសោធន៍ថ្មីៗលើសពីអ្វីដែលពួកគេបានរៀននៅក្នុងសៀវភៅនិងមានកម្មវិធីជាច្រើនដូចជាកម្មវិធីថ្នាក់តន្ត្រីកម្មវិធីសហគ្រិនភាពនិងចំណេះដឹងហិរញ្ញវត្ថុផងដែរទាំងអស់នេះជាអ្វីដែលពួកយើងកំពុងធ្វើដើម្បីជួយឲ្យសិស្សានុសិស្សគ្រប់រូបទទួលបាននូវការអប់រំដែលមានលក្ខណៈពេញលេញគ្រប់ជ្រុងជ្រោយមានន័យថាពួកយើងមិនមើលទៅលើលទ្ធផលនៃការសិក្សារបស់កុមារត្រឹមតែលេខប៉ុណ្ណោះទេពោលគឺមើលទៅលើសីលធម៌និងអាកប្បកិរិយារបស់សិស្សានុសិស្សផងដែរលើសពីការសិក្សាតែក្នុងថ្នាក់រៀនជារៀងរាល់ឆ្នាំសាលាបានផ្ដល់ឱកាសដល់សិស្សានុសិស្សជាច្រើនដើម្បីស្វែងយល់ពីចំណេះដឹងថ្មីៗបច្ចេកវិទ្យាទាន់សម័យនិងវប្បធម៌ទូទៅរបស់ប្រទេសផ្សេងៗតាមរយៈការផ្លាស់ប្ដូរកម្មវិធីសិក្សាទាំងក្នុងស្រុកនិងក្រៅប្រទេសក្រៅពីមានកម្មវិធីសិក្សាល្អសាលាក៏មានទីធ្លាធំទូលាយសម្រាប់សិស្សតូចនិងសិស្សធំផងដែរដែលផ្ដល់ភាពងាយស្រួលដល់ការសម្រាកនិងធ្វើសកម្មភាពរបស់សិស្សានុសិស្សអ្វីដែលសាលាអន្តរជាតិ AIA មានលើសពីនេះគឺការផ្ដល់ជូនសេវាស្នាក់នៅនិងអាហារថ្ងៃត្រង់សម្រាប់សិស្សដែលរៀនពេញមួយថ្ងៃនិងមានសេវាដឹកជញ្ជូនសិស្សដែលនៅឆ្ងាយៗផងដែរដូច្នេះបងៗអាណាព្យាបាលទាំងអស់មិនពិបាកក្នុងការស្វែងរកសាលារៀនដែលល្អសម្រាប់បុត្រធីតារបស់បងៗនោះទេបងៗអាណាព្យាបាលទាំងអស់អាចអញ្ជើញមកសាកសួរព័ត៌មាននៅគ្រប់សាខារបស់សាលារៀនអន្តរជាតិ AIA ដែលនៅជិតផ្ទះរបស់បងៗបាន។